ប្រកួតអស់ពីរជើងហើយមកឥឡូវស្ដាទឹកស្ដាទឹកទូកសិនណាអូនណាតែវឹងណាបាទស្ដាស្ដាសិនសម្រាប់ជើងទី2អូសង្គមកាយព្រឹកហើយមួយទៀតហ្នឹងហ្នឹងហើយទៀតអត់ជាចាញ់អូអត់ឲ្យជាចាញ់ទេវឹងណាចាប់ទឹកជើងតាមបងបាទបាទហ្នឹងឯងមិញអ៊ំបុកទេពាក់រ៉ាត់ទៅអូប៉ះប៉ះវាគ្នាបាទណាអ៊ំបុកដល់បាទបាទបាទអញ្ចឹងចាត់ទុកជាមោខៈគូនេះគូគូទី6បាទបាទអញ្ចឹងមានការប៉ះពៀគ្នាបន្តិចតួចអញ្ចឹងគណៈកម្មការគាត់ចាត់ទុកជាមោខៈបាទហើយតែទោះយ៉ាងណាមិត្តភាពកីឡាបាទកីឡាជាមិត្តភាពបាទទោះបីយើងប៉ះគ្នានៅលើបន្តិចទឹកប៉ុន្តែមកដល់ក្រោមគឺយើងចាប់ដៃគ្នារាប់អានគ្នាធម្មតាដូចនៅលើរេងអញ្ចឹងណានៅលើរេងអញ្ចឹងយើងបណ្ដាលគ្នាបាយមុខបាយមាត់បណ្ដាលមកដល់ក្រុមយើងឲ្យគ្នាធម្មតាបាទបាទកីឡាជាកីឡាមិត្តភាពបាទទោះបីជាមានការប៉ះគ្នាដាច់ទេមិញបាទបាទទោះបីមានការប៉ះវាគ្នាបណ្ដាលក្រោយពីប៉ះវាគ្នាហើយមកគឺយើងចាប់ដៃគ្នាធម្មតាណាណាបាទបាទបាទនេះគឺតាមបាទគូវត្តបតុមសុខាបាទតែបាទចាត់ទុកជាមកផ្ទះគូទី6បាទគឺមានអ្នកជ្រះមានអ្នកចាញ់ទេបាទវិស័យទុកងោសូមប្រមាណបងប្អូនជួយគ្រប់គ្រងវិស័យទុកងោរបស់កម្ពុជាយើងទាំងអស់គ្នាបាទឃើញថាប្រមាណបងប្អូនស្រុកភូមិបាទទីចិត្តទីឆ្ងាយគឺមានការសម្ដែងបងប្អូនដែរបាទការបណ្ដាំងអបទុកងោបាទក្រោយពីយើងបច្ចេកកម្លាំងហើយឥឡូវយើងមកបញ្ចូលកម្លាំងវិញម្ដងមើលណាក្រោយយើងបច្ចេកកម្លាំងយើងមកបញ្ចូលកម្លាំងវិញម្ដងមើលណាបាទ